ាំមកជូនដោយឈើរយសាច់ដុំប្រើនីអូទីកាបាំអគុណប្រិមមនិងទទួលស្រីជនជាទីមេត្រីបាទយើងទៅកលាអន្តរជាតិប៉ុន្តែមុននឹងឈានទៅដល់ខ្ញុំសូមអគុណប្រិមមពុកម៉ែបងប្អូនបាទដែលគាំទ្រនិងចូលចិត្តពីកម្មវិធីរឿងរ៉ាវកលាព្រឹកនេះតាក់ទងនឹងកលាជាតិហើយខ្ញុំបាទគឺនឹងពេញចិត្តស្រាវជ្រាវបាទគឺយកព័ត៌មានល្អល្អបាទតាក់ទងនឹងកម្មវិធីរបស់អឺរ៉ុបបាទគឺមកជម្រាបជូនប៉ុន្តែខ្ញុំមិនមានសមត្ថភាពក្នុងការឆ្លើយលទ្ធផលបាទគឺនោះទេបាទគឺប៉ុន្តែខ្ញុំមានសមត្ថភាពអាចជួយបាទគឺរកព័ត៌មានល្អល្អថ្ងៃនេះខ្ញុំបាទសូមណែនាំទស្សនិកជនបាទទៅទីក្រុងកំពង់ផែបាទគឺជាដាច់ដែលជាកន្លែងបាទគឺរៀបចំបាទកំពង់ផែនេះបាទគឺស្ថិតនៅក្នុងប្រទេសប៉ូឡូញដែលជាកន្លែងរៀបចំការប្រកួតបាល់ទាត់ពានរង្វាន់ទ្វីបអឺរ៉ុបដ៏ធំលំដាប់ទី2ដែលទស្សនិកជនស្គាល់ពីដើមថា UEFA Cup ហើយ12ឆ្នាំក្រោយមកនេះបាទគេឲ្យឈ្មោះថា UEFA Europa League ព្រោះថាពាននេះមានអាយុ50ឆ្នាំហើយយប់នេះបាទគឺក្រុមលោក Ole Gunnar Solskjaer ចេញពី Premier League បាទគឺត្រូវជួបជាមួយនឹងក្រុមលោក Unai Emery បាទគឺដែលជាគ្រូធំរបស់ក្រុម Villarreal ពោលគឺក្រុមអង់គ្លេសត្រូវជួបជាមួយនឹងក្រុមរបស់ប្រទេសអេស្ប៉ាញនេះជាការបាទគឺឈានមកប្រកួតវគ្គប្រជុំលើកទី8នៅតំបន់អឺរ៉ុបសម្រាប់ក្រុម Manchester United បាទគឺរបស់ប្រទេសអង់គ្លេសហើយមានតែ Liverpool ទេដែលឈានទៅវគ្គប្រជុំនៅតំបន់អឺរ៉ុបបានច្រើនជាងគេ14លើកហើយធ្លាប់ឈ្នះ5ដងក្នុងការជួបវគ្គប្រជុំបាទ7ដងហើយធ្លាប់ចាញ់ក្រុមរបស់អេស្ប៉ាញគឺ FC Barcelonaនៅ Champions League នឹង2ដងទស្សនិកជន2008 2009 2010 2011សម័យលោកតា Alex Ferguson Villarreal ធ្លាប់ជួប Man U 5ដងហើយបាទគឺ4ដងកន្លងមកបញ្ចប់ដល់លទ្ធផលបាទគឺ0ទល់នឹង0នៅ Champions League 2005 2006 2008 2009លោក Ole Gunnar Solskjaer ក្នុងនាមជាគ្រូដឹកនាំទៅវគ្គប្រជុំព្រាត់ជាលើកទី2កាលពីឆ្នាំ2013លោកដឹកនាំក្រុម Molde របស់ប្រទេស Norway ទៅពានរង្វាន់បាទគឺ Norway Cup ហើយនេះជាលើកទី1សម្រាប់គ្រូសញ្ជាតិ Norway បាទគឺដឹកនាំក្រុមបាទគឺទៅវគ្គប្រជុំព្រាត់នៅក្នុងពានរង្វាន់ទ្វីបអឺរ៉ុបក្នុងវ័យ19ឆ្នាំ237ថ្ងៃកីឡាករ Mason Greenwoodបានឈានទៅវគ្គប្រជុំព្រាត់ពានរង្វាន់អឺរ៉ុបបានក្លាយជាកីឡាករទី2របស់ប្រទេសអង់គ្លេសបន្ទាប់ពីលោក Brent Kidd មានវ័យ19ឆ្នាំលេងឲ្យ Man U យកឈ្នះ Benfica នៅ Champions League កាលពីឆ្នាំ1968កីឡាករជើងចាស់ Edinson Cavani របស់ក្រុម Man U សុទ្ធបាន5គ្រាប់បោះឲ្យគេសុទ្ធ2គ្រាប់រយៈពេលបាទគឺ247នាទីនៅពានរង្វាន់ Europa League លោក Unai ចង់នាំ Villarreal ឲ្យទទួលបានជើងឯកពានរង្វាន់អឺរ៉ុបជាលើកដំបូងក្នុងប្រវត្តិសាស្ត្រ98ឆ្នាំចង់ខ្លាយជាគ្រូទី1នៅលើផែនដីដែលឈ្នះពានរង្វាន់ UEFA Europa League 4ដងបន្ទាប់ពីលោកបាទគឺធ្លាប់នាំក្រុម Sevilla បាន Hat-trick 3រដូវកាលជាប់គ្នាពានរង្វាន់នេះណាទស្សនិកជនគឺ2014 2015 2016និងធ្លាប់នាំ Arsenal បានទៅវគ្គប្រជុំព្រាត់កាលពី2019តែចាញ់ Chelsea 4-1នៅក្នុងទីក្រុង Baku ប្រទេស Azerbaijan បាទថ្ងៃទី26ខែឧសភាទស្សនិកជនមានចាំបានទេកាលពីឆ្នាំ1999លោកតា Alex Ferguson គាត់នាំក្រុម Man U ឈ្នះជើងឯក Champions League នៅទីក្រុង Barcelona យកឈ្នះ Bayern Munich 2-1 បាទហើយកីឡាករ Ole នេះកាលពីនោះគាត់ជា player ឥឡូវថ្ងៃនេះគឺជាថ្ងៃទី26ខែឧសភាលោក Ole ក្លាយជា manager របស់ Man U តើលោកមានសមត្ថភាពជួយបាទក្រុម Man U ឲ្យទទួលបានជើងឯកអឺរ៉ុបឬយ៉ាងណាថ្ងៃនេះបាទគឺលោកតាគាត់ក៏ធ្វើដំណើរទៅប៉ូឡូញដែរទៅជួយផ្ដល់ជាគំនិតព្រោះថានេះគឺជា hero របស់ Man U គឺលោក Ole Gunnar Solskjaer នេះតែម្ដងបាទបាល់ទាត់វាមានអភ័យនិហាកើតឡើងទស្សនិកជនខ្ញុំរំលឹកទៅ Man U កាលពីឆ្នាំ99បាទយន់មនិកនាំមុខបាទគឺក្រុម Man U នោះ1ទល់នឹង0នៅនាទី34នៃ3ប្រមាណទេខ្ញុំចាំមិនភ្លេចទេចាំមិនច្បាស់ដែរបាទអឺនាំទៅដល់នាទី90ចឹងពូម៉ាដល់ថែម3នាទី Man U C2 គ្រាប់ចប់ហ្មងក្របដំបងដោយ Sheringham ហើយក្របទី2ដែលឈ្នះហ្នឹងគឺដោយ Ole នេះបាទឥឡូវគាត់ជាគ្រូហើយអញ្ចឹងយើងរំលឹកថាកាលពី26ឧសភា99
menu ឈ្នះ Champions League ចោះបាទគឺ26ឧសភា2011នេះឈ្នះឬយ៉ាងណាបាទនៅក្នុងពានរង្វាន់នេះបាទបាទគឺថានេះគឺជារឿងរ៉ាវបាទតាក់តងនឹងក្រុមទាំងពីរប៉ុន្តែលោក United នេះគឺគាត់ប្រសពប្រសពនឹងប៉ុណ្ណាជោគជ័យ3ដងហើយមិនដែលមានទេគាត់នាំស៊ីវីយ៉ាបាន3រដូវកាលជាប់ជាប់គ្នានៅពាននេះតែម្ដងហើយគាត់ចង់នាំក្រុមប៊ីយ៉ារៀននេះឈ្នះជើងឯកបាទគឺ UEFA Europa League នេះជាលើកបាទគឺដំបូងក្នុងរយៈពេល98ឆ្នាំរបស់ក្លឹបតែម្ដងយើងរងចាំទាំងអស់គ្នាបាទគឺពានដ៏ធំលំដាប់ទី2ការជួបគ្នារវាងក្រុមអង់គ្លេសនិងក្រុមប្រទេសអេស្ប៉ាញយើងឆ្លងទៅព័ត៌មានមួយទៀតបាទគឺលោក Hansi Flick បន្ទាប់ពីចាក់ចេញពីក្រុមបាទគឺ Bayern Munich លោកត្រូវបានសហព័ន្ធកីឡាបាល់ទាត់ប្រទេសអាល្លឺម៉ង់ផ្ដល់សេចក្តីទុកចិត្តឲ្យដឹកនាំក្រុមអាល្លឺម៉ង់បាទគឺដល់ឆ្នាំ2024ពោលគឺជំនួសតំណែងលោកចូជីមឡាវមានន័យថាលោកចូជីមឡាវគាត់ចប់ពានរង្វាន់ទ្វីបអឺរ៉ុបបាទគឺ2020នេះទៅរដូវក្រោយទៅបាទគឺលោកលាឈប់ហើយហើយដូច្នេះបាទគឺលោក Hansi Flick ដែលមានវ័យ56ឆ្នាំដែលធ្លាប់ធ្វើជាជំនួយគ្រូជំនួយរបស់លោកចូជីមឡាវហ្នឹងបាទគឺពីឆ្នាំ2006ដល់2014នៅ World Cup ប្រទេសប្រេស៊ីលបាទលោកនឹងដឹកនាំបន្តក្នុងរយៈពេលបាទគឺអំឡុងដែលលោកដឹកនាំក្រុមបាយ័នមូនីកបាទគឺលោក Flick ឈ្នះជើងឯក Bundesliga German Cup UEFA Champions League Club World Cup ពោលបាទគឺឈ្នះជើងឯក6កម្មវិធីតែម្ដងឥឡូវនេះលោកខ្លាយជាគ្រូធំហើយពីដើមគាត់បាទគឺជាគ្រូជំនួយលោកចូជីមឡាវឥឡូវលោកចូជីមឡាវអាណត្តិរបស់គាត់នឹងបញ្ចប់នៅរដូវក្រោយនេះហើយគាត់នឹងដឹកនាំបន្តបាទគឺ World Cup ឆ្នាំ2022នៅប្រទេសកាតាជាពិសេសពានរង្វាន់ទ្វីបអឺរ៉ុប2024ដែលអាឡម៉ង់ធ្វើជាម្ចាស់ផ្ទះបន្តផងដែរអរគុណប្រិមមនិទ្រទស្សនិកជនជាទីមេត្រីបាទគឺក្រុមណាប៉ូលីទើបតែបញ្ចប់បាទគឺទួលនីតិគ្រូបាទគឺកាតូសូបាទគឺពីតំណែងបានតែ2ថ្ងៃទេឥឡូវនេះក្លឹបនៅក្នុងក្របខ័ណ្ឌសេរីអាហ្វីអរ៉ាទេណាបានតែងតាំងលោកបាទគឺកាតូសូបាទគឺឲ្យធ្វើជាគ្រូថ្មីព្រោះថាណាប៉ូលីបានបញ្ចប់លោកកាតូសូនេះដោយសារថាណាប៉ូលីមិនបានទៅឈាននៅ Champions League វគ្គប្រិយប្រត់បាទគឺកាតូសូបាទគឺជាអតីតកីឡាករជើងឯកពិភពលោកជាមួយនឹងអ៊ីតាលីឆ្នាំ2006លេងក្រុមជម្រើសជាតិបាន73ប្រកួតពូម៉ាគាត់ទៀបទេណាចា៎ហើយរត់មានទេបើតំណែងគាត់ហ្នឹងតំណែងគេហៅថា Midfield Defense បម្រើការពារមុននឹងឈានទៅដល់អ្នកចាំទីមុននឹងឈានទៅដល់ខ្សែការពារនឹងអ្នកចាំទីឆ្លងកាត់គាត់សិនគាត់លេងតែមកកវល់ហ្នឹងឯងប៉ុន្តែឆ្លងគាត់អត់ផុតទេបកកែ tackling បាទគឺបកកែហ្នឹងប្រុសហ្នឹងបកកែមែនតើអ៊ីតាលីបកកែឥឡូវមួយទៀត playmaker សញ្ជាតិក្រូអាតបាទគឺ Luka Modric ពន្យាកិច្ចសន្យាលេងឲ្យក្រុមរៀលម៉ាឌ្រីតដល់ឆ្នាំ2022មួយឆ្នាំទៀតហើយមករួមជាមួយនឹងក្រុមរៀលម៉ាឌ្រីត9រដូវកាលផ្លាស់មកពីក្រុម Spurs ឈ្នះជើងឯក13កម្មវិធីហើយជើងឯកដែលធំធំនោះដែលគាត់សម្គាល់ថា Champions League ហ្នឹង4ដងហើយគាត់គឺជាប្រធានក្រុមក្រូអាតនិងដឹកនាំក្រូអាតពានរង្វាន់ទ្វីបអឺរ៉ុបឆ្នាំ2020ត្រូវណាត់បើកឆាកជួបជាមួយនឹងអង់គ្លេសនៅ Wembley ថ្ងៃទី13ខែមិថុនាតែម្ដង Ronaldo បានចេញមកប្រកាសថាគាត់បានបំពេញតួនាទីជាកីឡាកររបស់ក្រុមជូវិនទុសបានគ្រប់គ្រាន់ហើយគាត់បានអស់ចិត្តហើយគាត់ថាគាត់សុទ្ធបានបាទគឺ100គ្រាប់ហើយគាត់ក៏ឈ្នះជើងឯកបាទគឺ Serie A Italian Cupបាទគឺ Italian Super Cup ហើយក៏ជាតារា Top Scorer នៅក្នុងរដូវកាលនេះតែធ្វើឲ្យបាត់តែជួបបន្ទះមិនបានទទួលជើងឯកនឹងការពីតំណែងជើងឯករបស់ខ្លួនប៉ុកតូកាដែលមានវ័យបាទគឺបរិសុទ្ធប៉ុកតូកាដែលមានវ័យ36ឆ្នាំរូបនេះចូលរួមជាមួយនឹងក្រុមជួបបន្ទះតាំងពីឆ្នាំ2018ហើយបើយើងពីស្នាដៃរបស់គាត់វិញគាត់សុទ្ធឲ្យជួបបន្ទះ100គ្រាប់បាទសុទ្ធឲ្យរៀលម៉ាឌ្រីត450គ្រាប់សុទ្ធឲ្យមែនយូ118គ្រាប់ពលគឺ760គ្រាប់នៅក្នុងអាជីពអញ្ចឹងគាត់ថាគាត់បានបំពេញតួនាទីហើយកុំបន្ទោសគាត់អីហើយវ័យគាត់ក៏36ឆ្នាំហើយដែរណាបាទយើងឆ្លងមួយទៀតបាទអង់គ្លេសលោក Gareth Southgate ឈឺក្បាលហ្មងឈឺក្បាលគេឲ្យប្រកាសកីឡាករ26នាក់ឥឡូវគាត់ប្រកាសបានត្រឹមតែ33នាក់សិនទេបាទព្រោះថាគាត់រងចាំនេះMenu ដែលប្រកួតជាមួយនឹង Villarreal ក៏មានកីឡាករជម្រើសជាតិអង់គ្លេសហើយ Chelsea ប្រកួតជាមួយនឹងបាទគឺ Manchester City នៅ Champions League វគ្គប្រិយប្រត់ថ្ងៃទី29ហ្នឹងក៏មានកីឡាករអង់គ្លេសទៀតអញ្ចឹងគាត់សុំបាទគឺបញ្ជូន33នាក់សិនហើយនៅថ្ងៃទី1ខែមិថុនាហ្នឹងគាត់បញ្ជូន26នាក់គឺជាការជ្រើសរើសចុងក្រោយរបស់គាត់ហើយក្នុងហ្នឹងបាទគឺយើងដឹងហើយលោក Gareth Southgate នេះគាត់ចូលចិត្តតែក្មេងៗទេហើយអង់គ្លេសបាទត្រូវជួបបាទគឺជាមួយនឹងអូទ្រីសមិត្តភាពមួយជួបជាមួយនឹងរូម៉ានីមិត្តភាពមួយទៀតនៅ Riverside Stadium
hai chuop chua muoi nang Croat nei thngai ti 13 chuop chua muoi nang Scotland nei thngai ti 18 chuop chua muoi nang Czech nei thngai ti 22 nei Wembley tang oh ba start chiet tae mdong hai knong nu lok ban rœ sat tae kalakor labai labai dai jeung mon mien pe velia samrap roap rai rap chun muoi tiet pok te kal ko ancheng dae ba tosnikachon ma samai samdom po tha Ronaldo ba kwat chue che prathean krom dak nom hai kwat sut ban 103 krop kwat trai ka 6 krop tiet Bombay កំណត់ត្រាអាលីដាយីបាទជនជាតិអ៊ីរ៉ង់ដែលសុទ្ធឲ្យក្រុមជម្រើសជាតិបាទគឺ109មានប្រណូហ្វឺណាន់ដេសបាស៊ីវ៉ារ៉ូប៊ីនដាយអូសុទ្ធតែល្បីល្បីចៅហ្វីលីបឌីអ៊ីហ្គោចូតាខ្ញុំថាប៉ូទុយហ្គាល់ល្អទៀតណាខ្ញុំមើលទៅនោះសុទ្ធតែលេងនៅអឺរ៉ុបហើយប៉ុន្តែស្ថិតនៅក្នុងពូលលំបាកទស្សនវិជ្ជាពូលអេសពូលអេសហ្នឹងមានបារាំងបារាំងហ្នឹងធ្លាប់ឈ្នះជើងឯកពិភពលោក2ដងអឺរ៉ុប2ដងហើយជួបទិញជួអាឡម៉ង់អាឡម៉ង់ឈ្នះអឺរ៉ុប3ដងពិភពលោក4ដងអញ្ចឹងពូលនេះប្រហែលអ្នកដែលខ្សោយជាងគេហុងការីអញ្ចឹងពូលហ្នឹងគេហៅក្រុមអាប់ដេតហើយលំបាកមែនតែនហើយសូមមួយទៀតចុះទំហំទឹកប្រាក់ប្រមាណជា2កដកសញ្ញា5ពីលៀនបាទគឺផោននៅក្នុងក្របខ័ណ្ឌព្រីមៀរលីកនោះដែលទទួលបានបាទនៅក្នុងរដូវកាលនេះត្រូវបែងចែកជា2ទី1ផ្លាស់ទៅបាទគឺទៅជូនទៅដល់មូលនិធិកណ្ដាលនិងមួយចំណែកទៀតបាទគឺប្រាក់រង្វាន់របស់ក្លឹបនៅរដូវកាលនេះហើយត្រូវផ្ដល់ត្រឡប់ទៅឲ្យក្របខ័ណ្ឌផ្សព្វផ្សាយដូចជា Sky Sport BTV បាទគឺត្រូវនៅទំហំទឹកប្រាក់ប្រមាណជា223លានផោនដោយសារវិបត្តិ COVID តែម្ដងអឺពូម៉ានេះអឺលុយដែលចុះកិច្ចសន្យាជាមួយប្រព័ន្ធផ្សព្វផ្សាយនៅក្នុងព្រីមៀរលីកពីកណ្ដកសញ្ញា2កណ្ដកសញ្ញា5ពីលានច្រើនណាស់ប៉ុន្តែដោយសារការផ្សាយរអាក់រអួលអីចឹងទៅត្រូវចែកទៅវិញហើយប្រាក់រង្វាន់ Manchester Cityដែលទទួលបានបាទជើងឯកព្រីមៀរលីកនេះទស្សនវិជ្ជាឆ្នាំនេះបានតិចហ៎បានតែ150លានបាទគឺផោននឹងអាថ្លៃពៀនហ្នឹងណាបាទហើយក្រុមដែលទៀបជាងគេ Sheffield United ដែលត្រូវកាត់ចេញនោះគឺបានត្រឹមតែ91លានផោនទេនេះគេសរុបការប្រកួតហើយខ្ញុំអត់មានពេលនេះប្រកួតប្រមាណ Manchester City ឆ្នាំនេះបានផ្សាយផ្ទាល់បាន25ប្រកួតហើយគាត់ទទួលបានទឹកប្រាក់មួយកដកសញ្ញាបាទគឺ161កដកសញ្ញា7លានផោនបាទគឺការថ្លៃផ្សាយហ្នឹងផ្សេងទៀតប៉ុន្តែអា trophy ពានហ្នឹងគឺបានតែ154ទេបាទសូមអរគុណសម្រាប់អរគុណចាស់បាទព័ត៌មានរបស់យើងនៅវគ្គនេះយើងអរគុណតកាន់ Neotica Bam ឈឺចុករួយធ្លាក់ព្រិចហើមរមូលកំភិចរឹតលៀប Neotica Bam និងអរគុណជាបន្តទៅដល់ Canazone អរគុណវល់បញ្ហាស្បែកអរគុណណាពីកម្មវិធីយើងសូមសម្រាប់បន្តិចសិនយើងនឹងជួបគ្នាជាបន្តទៀតនៅវគ្គក្រោយ